កចិត្តសុំសិទ្ធដែលចេញពីក្រៃមិនចង់ដឹងទេរឿងស្នេហាស្រីហើយតែបងសុំបញ្ចប់ពីមនុស្សឈឺចាប់លាអូនមិនស្អប់បន់លប់ចិត្តតែត្រៀមក្រទ្រោលោកខ្លួនដថាដាក្រោកចេញអើយហើយបាណិតមដិតមិនស្ដីប្រាប់ទុកឲ្យចិត្តបងឈឺចាប់ទើបមកប្រាប់មានគេហើយចង់សួរថាបងជាអ្វីឲ្យនៅក្បែរមើលថែថ្លៃសួរចិត្តស្រីអូនស្នេហ៍គេមានអារម្មណ៍យ៉ាងណាបើអូនវិញឈួចចិត្តទេគិតបងសោះក៏មិនអើយដំឡៃបើមិនស្នេហ៍ក៏ហីចុះចុះមិនដេញចាំបាច់បោកចិត្តទុកឲ្យចិត្តបងឈឺចាប់ទើបមកប្រាប់អូនស្នេហ៍គេក៏ចង់សួរមីមេអូនធ្វើនេះមានន័យអ្វីមិនអស់ចិត្តតែហ៊ុំនិយាយក៏សុខចិត្តទើបដាក់ចាញ់ទ្រុងទុំនិញក៏ត្រួមសោ